បាទសូមជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់បាទនេះមកថតវីដេអូបាទថតវីដេអូបង្ហាញនៅយិនសិនបាទយិនសិនឈ្មោះថាយិនសិនបរទេសថាសាំបូឈិនបាទសាំបូឈិនអឺខ្មែរហៅថាបាយបបរឬក៏រំយោលភ្នំអញ្ចឹងយិនសិនប្រភេទនេះបាទយិនសិនប្រភេទនេះជួយជំនួយព្យាបាលជំងឺបានច្រើនបាទមានប្រភេទមើមបាទប្រភេទមើមប្រភេទមើមបាទនេះគូស្នេហ៍គេបាទយិនសិនគូស្នេហ៍នេះអូម៉ានេះប្រុសនេះស្រីនេះលឹងគេយិនសិនបាទយិនសិនសាំបូឈិនហើយយិនសិននេះមានអត្ថប្រយោជន៍ជាច្រើនបាទមានអត្ថប្រយោជន៍ជាច្រើនជួយព្យាបាលបាទជំនួយយិនសិនប្រភេទមើមបាទយិនសិនប្រភេទមើមជំនួយកម្លាំងបាទយិនសិនយកត្រាំស្រាឬក៏កិនជាម្សៅឆុងហូបទឹកក្តៅក៏បានបាទលាយក៏បានចឹងព្យាបាលជំងឺច្រើនជាថ្នាំបើកម្លាំងបត់ជើងតូចស្រួលរដូវមិនទៀងគ្រុនរលាកសួតបាទនៅប្រទេសចិនមើមនិងស្លឹកអាចព្យាបាលជំងឺរបេងសួតជំងឺបណ្ដាលពីសួតសរសៃប្រសាទព្យាបាលបោសហើមបាទយិនសិនសាំបូឈិនបាទហើយនឹងព្យាបាលអត្ថប្រយោជន៍ជាច្រើនទៀតបាទដូចជាព្យាបាលជំងឺហឺតនិងតម្រងនោមខ្សោយខូចតម្រងនោមខូចប្រស័យប្រសាទព្រមទាំងព្យាបាលភាពទន់ខ្សោយនៃរាងកាយមិនឃ្លានអាហារជាដើមបាទមិនឃ្លានអាហារជាដើមគេងមិនលក់ទឹកនោមផ្អែមបាទជួយព្យាបាលទប់លំនឹងជាតិស្ករបាទយិតភេទមើមយិនសិននេះបាទជួយព្យាបាលទឹកនោមផ្អែមកោសិកាប្រឆាំងនឹងជំងឺមហារីកបាទអញ្ចឹងយិនសិននេះជួយប្រឆាំងនឹងជំងឺមហារីកផងដែរបាទធ្វើជាភេសជ្ជៈក៏បានបាទយើងកិនជាម្សៅហើយឆុងធ្វើជាភេសជ្ជៈបាទឆុងជាមួយទឹកដោះគោក៏បានបាទមួយកាហ្វេក៏បានហ្នឹងកិនជាម្សៅជួយសម្រួលដល់ការមករដូវបាទបាទជួយសម្រួលការមករដូវហេវហត់អស់កម្លាំងជំងឺសួតបាទនិងសម្រួលដល់ការនោមបាទមានថាជួយឲ្យនោមដល់ស្រួលបាទនោមនោះស្រួលពង្រឹងសរីរៈសម្រាប់ពង្រឹងសរីរៈការពារការឆាប់ចេញទឹកបាទឆាប់ចេញទឹកកាមដូចថានៅជាមួយគ្នាឆាប់ចេញហ្នឹងបើពិសាយិនសិននេះទៅបាទជួយឲ្យទប់បាទជួយទប់មិនឲ្យឆាប់ចេញហ្នឹងមិនឲ្យឆាប់ចេញទឹកកាមបាទហើយនឹងការរាកបាទការរាកមេជីវិតបាទការរាកមេជីវិតនឹងជួយព្យាបាលជំងឺស្លេកស្លាំងស្គមស្គាំងស្លេកស្លាំងផងដែរបាទចិនភេទយិនសិននេះស្លេកស្លាំងភ័យ និងគេងមិនលក់អីជាដើម បាទ។ អញ្ចឹងយិនសិននេះមានអត្ថប្រយោជន៍ជាពិសេសបើកម្លាំងតែម្ដង បាទ ជាពិសេសបើកម្លាំង បើក្រលៀន ត្រាំស្រាក៏បាន បាទ កិនជាម្សៅហូបក៏បាន។ អញ្ចឹងអត្ថប្រយោជន៍នៃយិនសិននេះ នៃការប្រើនោះគឺ 6 ដល់ 2 ក្រាម បាទ 6.2 ក្រាមក្នុងមួយថ្ងៃ ដាំទឹកហូបក៏បាន ឬក៏ត្រាំស្រា និងអាចកិនជាម្សៅក៏បាន បាទ ប្រភេទយិនសិនសាំបូឈិន បាទ នេះក្រប បាទ ក្របយិនសិន ខ្ញុំមានអត្ថប្រយោជន៍ច្រើន បាទ អត្ថប្រយោជន៍ច្រើន។ ខ្ញុំក៏សូមអរគុណ បាទ សូមចម្រើនអរគ្នា បាទ។